បាទសូមគោរពនឹងជំរាបសួរតដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីបាទសម្រាប់ថ្ងៃដែរស្មាលើយនាអត្តបទព្រមានថ្មីមួយទៀតហើយសម្រាប់ចាជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាគ្រឹះស្ថានសិក្សានានាបានលើកទឹកចិត្តឲ្យបុគ្គលិកនិងសិស្សានុសិស្សពាក់ម៉ាស់ការពារជាប្រចាំនិងចុចចុចបាទចាដឹងថាគ្រឹះស្ថាននានាបានលើកទឹកចិត្តឲ្យបុគ្គលិកបាននិងសិស្សានុសិស្សពាក់ម៉ាស់បាទការពារជាប្រចាំបាទដើម្បីបាទទទួលបានព័ត៌មានបន្ថែមសូមបងប្អូនកុំភ្លេចចុច Subscribe ផ្លាតនឹងសៀមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបន្ទាប់ពីក្រសួងអប់រំយុវជននិងកីឡាចេញសេចក្តីណែនាំស្តីពីការអនុវត្តវិធានការបង្ការជំងឺរលាកសួតដោយវីរុសកូវីដ-19ថ្មីនោះគ្រឹះស្ថានសិក្សានានាសាធារណជននិងឯកជននានាបានចូលរួមធ្វើសកម្មភាពទប់ស្កាត់និងឆ្លងវីរុសនេះទៅតាមគ្រឹះស្ថានសិក្សារបស់ខ្លួនដោយលើកទឹកចិត្តឲ្យបុគ្គលិកនិងសិស្សានុសិស្សពាក់ម៉ាស់ការពារជាប្រចាំនិងមានការវាស់ស្ទង់សីតុណ្ហភាពក្នុងខ្លួនមុនពេលចូលរៀនជាដើមក្នុងនោះដែរក៏មានដាក់អាកុលសាប៊ូសម្រាប់សិស្សលាងដៃឲ្យបានទៀងទាត់និងញឹកញាប់ជាប្រចាំពិសេសមុនពេលបរិភោគអាហារឬក្រោយពេលប៉ះពាល់អ្វីដែលកខ្វក់ព្រមទាំងមានការណែនាំឲ្យសិក្សាជៀសវាងប៉ះពាល់ពីអ្នកមានជំងឺផ្លូវដង្ហើមប្រកាន់ភ្ជាប់នូវការអនុវត្តអនាម័យស្អាតសុវត្ថិភាពចំណីអាហារមិនគួរទៅកាន់កន្លែងណាដែលមានមនុស្សអ៊ូអរពេកព្រមទាំងបរិភោគទឹកឲ្យបានច្រើនសូមជម្រាបថាបច្ចុប្បន្នវីរុសកូវីដ-19ថ្មីកំពុងរាតត្បាតនៅទីក្រុងវ៉ូហាននៅខេត្តបាហុយបាប៉េសាធារណរដ្ឋមីនចិនហើយរាតត្បាតដល់បណ្ដាប្រទេសផ្សេងៗទៀតនៅជុំវិញពិភពលោកដោយមិនទាន់មានថ្នាំព្យាបាលឬវ៉ាក់សាំងបង្ការនៅឡើយបានចឹងសម្រាប់អត្តបទព្រមានតេតតងទៅនឹងអត្តបទខាងលើអាមៃមីនេះក៏មានតែប៉ុណ្ណឹងបាទសូមអរគុណសូមគោរពលា